បាទគ្រប់ជំរាបសួរបងប្អូនទាំងអស់បាទនេះខ្ញុំបាទរតនកំពុងតែធ្វើកិច្ចត្រៀមបាទចាបាទមិនត្រៀមទេបាទកំពុងតែចាចាពីម្សិលបានខ្លះហើយចាប់ផ្ដើមព្រឹកនេះតទៀតដោយសារអត់តន់អស់បាទវត្ថុនៅច្រើនអង្គបាទហើយនេះជាប្រភេទឫស្សីបាទកម្រដែលដុះខ្នាយមកជាប់នឹងដើមអញ្ចឹងណាបាទយើងចាយ័ន្តដើម្បីបន្ថែមរិទ្ធបាទនេះគឺរសាយ័ន្តមានច្រើនយើងយកមកចានៅលើវត្ថុនេះខ្ញុំបាទចាហើយម្សិលមិញបានខ្លះបាទនេះបន្តទៀតបាទនេះប្រភេទជុំចុងបងប្អូនឫស្សីជុំចុងហើយគាត់កាត់ជាខ្នាតបតោងបាទចាទាំងអស់បានមកជុំនេះសិតតែយន់ទាំងអស់សិតតែយន់ស្នេហ៍យន់លៀបអង្គនេះនៅថែមខ្លះខ្លះនេះប្រភេទចុងចុងចាយចុងភ្លុកឫស្សីនេះជុំបាទជុំបក់ចូលឬគួចចូលបាទពីយើងបានចាហើយដែរតែអត់ទាន់ស្មាតទេគាត់តែចាហើយនៅបោសនៅជូតស្មាតទៀតដើម្បីឲ្យអស់ព្រុយព្រុយបាទនៅច្រើនអង្គបាទនេះត្រូវចាដែរប៉ុន្តែនេះរបស់ខ្ញុំទេបាទបានអង្គនោះរបស់ប្អូនប្អូនតែស្រឡាញ់ឫស្សីបាទយើងបានឲ្យធូបអីហើយហើយកិច្ចចាប់ផ្ដើមបន្តទៀតបងប្អូនអរគុណសម្រាប់ការទស្សនា។